ូមលើកយករឿងមួយមកសម្ដែងជូនញោមកុំអន់ខែពេលបងរឿងក្អែកព្រះពោធិសត្វញោមស្គាល់ក្អែកណាអូបងតាមណាបងញោមឮតែក្អែកញោមយល់ថាម៉េចវិញក្អែកបោលខ្លួនស្លោកអត់អស់ហើយបងណែគឺថាអត់លើកក្អែកមានន័យថាមិនល្អខ្មៅទាំងអស់ញោមអាមកទុំឬតបអានឹងមកមានរឿងទៅតាមមកយ៉ាងទូទៅចឹងឯងញោមក្អែកហ្នឹងគឺថាមិនអើមកទៀតបន្តបន្តគ្នាមិនអើព្រោះអីព្រោះពណ៌សម្បល់ព្រោះមានរឿងរ៉ាវមករ៉ាវពីមុនមកថាមិនល្អណាញោមណាបើវត្តក្អែកហ្នឹងហ្នឹងហើយបងមនុស្សខ្មៅក៏មិនទៅល្អដែរញោមមិនទេទេកូនមិនអ្នកខ្លាំងមកមិនបើចិត្តគេល្អនេះគាត់ណាមុនបិទបងណាយើងនិយាយទូទៅញោមណាយ៉ាងណាជួយធ្វើអីបងយើងនិយាយទូទៅបងអាចទូទៅគឺថាដូចជានៅស្រុកអាមេរិកចឹងមិនមើលងាយញោមខ្វាយខ្មៅទេណាញោមបងខ្មៅខ្វាយនៅកន្លែងណាច្រើនគេភ័យបងគេខ្លាចណាញោមណាកាយចឹងមានរឿងរ៉ាវចឹងណាញោមចឹងកាយនឹងគឺព្រះពោធិសត្វបានចាប់ជាតិកាយញោមព្រះពោធិសត្វញោមស្គាល់ណាមានតែមកញោមប្រពន្ធសត្វអូប្រពន្ធសត្វហ្នឹងគឺជាសត្វដែលវល់វល់នៅក្នុងវាលវត្តសង្សារប៉ុន្តែមានប្រាជ្ញាកំពុងតែសាងសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធហើយញោមហ្នឹងគេហៅពុទ្ធសត្វទោះបីកើតជាសត្វអីក៏ដោយក៏លោកមានបញ្ញាលោកមានបញ្ញាសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធនឹងហៅពុទ្ធស័ក្តិកើតជាមនុស្សក៏ដោយកើតជាសត្វអីក៏ដោយគឺតែងតែសន្សំបារមីជានិច្ចដើម្បីត្រាស់ដឹងជាពុទ្ធគេហៅថាព្រះពុទ្ធស័ក្តិញោមហើយក្អែកហ្នឹងក្អែកព្រះពុទ្ធស័ក្តិនៅក្នុងក្រុងពរាណសីសម័យនោះពរាជាពនាមពរាណសីថ្ងៃមួយបរោហិតខ្ញុំស្គាល់បរោហិតទេទីបរោហិតមិនអ្នកទីទេណាញោមបរោហិតមិនអ្នកទីអ្នកទៅក្នុងវិញអ្នកជួយអ្នកតកអ្នកតាច្រឡំនឹងបរោហិតនឹងគឺរាជគ្រូរាជគ្រូមានន័យថាគ្រូរបស់ស្ដេចគេហៅថាបរោហិតបើគឺស្ដេចមានបញ្ហាស្អីស្អីស្ដេចទៅសួរបរោហិតនឹងហើយបរោហិតនឹងអ្នកដោះស្រាយបរោហិតនឹងអ្នកបង្រៀនស្ដេចនៅក្នុងវាំងញោមអូហើយបរោហិតនឹងថ្ងៃមួយគាត់ទៅងូតទឹកនៅស្ទឹងមួយងូតទឹកនៅស្ទឹងមួយរួចហើយក៏ត្រឡប់មកចូលវាំងវិញខ្លោងទ្វារវាំងនឹងនៅពេលដែលបរោហិតនឹងចូលមកមានក្អែកពីរក្បាលនៅលើខ្លោងទ្វារហ្នឹងអូក្អែកមួយក្អែកចិត្តល្អក្អែកមួយទៀតក្អែកចិត្តអាក្រក់អូនៃក្អែកចិត្តអាក្រក់ហ្នឹងនិយាយគ្នាថាប្រោហិតកំពុងដើរចូលមកណាបាល់ទេចង់ជួបអែងដាក់ក្បាលប្រោហិតហ្នឹងឃើញក្បាលលើក្អែកហ្នឹងញីឈ្មោះបងឈ្មោះទាំងពីរមិននិយាយពីញីពីឈ្មោះនឹងមិនដែរណាបើតែឯងចិត្តល្អនឹងខ្វាត់ថាហេជួយឯងដាក់ប្រមកុំជួយឯងដាក់
ប្រោហាត់អីប្រោហាត់នឹងមានដំណាយខ្លាំងណាស់បើអ្នកឯងជួឯងដាក់ប្រោហាត់នឹងប្រោហាត់នឹងខ្លាំងអាចធ្វើឲ្យពូជសាសយើងរលីកថាបានដែរពីព្រោះប្រោហាត់នឹងមានដំណាយខ្លាំងណាស់កុំចងពៀកុំចងកម្មជាមួយនឹងអ្នកធំឯកចិត្តល្អនឹងប្រាប់ខ្វាត់អញ្ចឹងឯកចិត្តអក្រក់នឹងមិនស្រាប់អស្ដាប់ដល់ពេលស្ដាប់ប្រោហាត់នឹងដើរមកក្រោមក្រោមទ្វារនឹងជួយឯងដាក់ប្រោហាត់នឹងចង់បានចង់ក្បត់ពេកយ៉ាងណាអើយឡានទៅពេកបាត់ពេកចង់ក្បាលប្រោហាត់នឹងដឹងអូកែឯងជួយឯងដាក់ទៅនេះលើមើលលើខឹងហ្មងខាងក៏ចងកម្មពៀជាមួយនឹងក្អែកនឹងចងកម្មពៀមានន័យថាម៉េចយោណាមានន័យថាជាបាបណាគិតថាឯងចាំមើលថ្ងៃណាមួយថ្ងៃណាមួយអត់ទេឯងថ្ងៃនឹងលេងឲ្យឯងមានហ្មងអញ្ចឹងនឹងថាចងកម្មពៀយល់មកជាបាបដល់ពេលថ្ងៃមួយមានស្ត្រីម្នាក់គាត់កំពុងតែហាស្រូវបងហាស្រូវសត្វសត្វប្រពែមួយដើរទៅស៊ីស្រូវគាត់ហ្នឹងដល់ដើរទៅស៊ីស្រូវគាត់ហ្នឹងគាត់ក៏លើកយកអង្កត់អស់ហ្នឹងចោលសត្វប្រពែហ្នឹងទៅចោលសត្វប្រពែទៅអង្កត់អស់ហើយនឹងល្មីសប្រពែហ្នឹងប៉ះគ្នាទៅឆេះមកយល់ឆេះរោមប្រពែហ្នឹងហើយរោមប្រពែហ្នឹងឆេះខ្លាំងទៅប្រពែហ្នឹងភ័យខ្លាចខ្លន់ស្លោរួតទៅតដោះខ្លួននឹងរោងមួយនឹងរោងមួយក្បែរនឹងរោងតម្រៃរបស់ស្ដាច់ហ្នឹងព្រោះវាំងមួយមួយមានរោងតម្រៃណាយំទៅតដោះនឹងរោងហ្នឹងឆេះរោងហ្នឹងយំដល់ពេលឆេះរោងហ្នឹងរោងហ្នឹងក៏ឆេះរោងតម្រៃទៀតឆេះតតគ្នាបើឆេះរោងតម្រៃមិនឆេះតរោងតម្រៃឆេះដល់តម្រៃទៀតព្រោះតម្រៃចោលហ្នឹងយំឆេះតម្រៃច្រើនក្បាលអញ្ចឹងទៅមកតម្រៃហ្នឹងខំជាបាតម្រៃហ្នឹងជាបាអាចាជាបាអាចាក៏ទុករឿងរាវហ្នឹងសម្ងាត់មិនបានក៏ដឹងដល់ព្រះជាដឹងដល់ព្រះជាក៏ទទួលព្រះជាតាមដំណើររឿងហ្នឹងថាវាកើតមកយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងព្រះជាហ្នឹងក៏សួរប្រោហាត់ហ្នឹងបានដៃសួរប្រោហាត់នឹងថាប្រោហាត់តើបានឆ្នាំអីដើម្បីព្យាបាលតម្រៃនឹងព្រោះមកតម្រៃនឹងខំព្យាបាលកន្លងមកហើយមិនត្រូវសោះមិនជាសោះឥឡូវនេះបានឆ្នាំអីប្រោហាត់នឹងក៏ទូលព្រះជាថាមានតែខ្លាញ់ក្អែកទេកាត់ជាបាត់មានតែខ្លាញ់ក្អែកទេទើបយកមកធ្វើជាឆ្នាំជាបាលតម្រៃនឹងជាខ្លាញ់ក្អែកនឹងប្រកែកណាបាទអូព្រះជានឹងក៏ជឿក៏ប្រកាសឲ្យរីបរោះនៅក្នុងវាំងនឹងម្នាក់ម្នាក់នឹងខំដាល់សម្លាប់ក្អែកយកខ្លាញ់យកមកធ្វើឆ្នាំជាបាលតម្រៃហើយអញ្ចឹងក្អែកនឹងគ្រោះថ្នាក់នឹងយោបើ
ចូលកម្មសាភីជាមួយក្អែកគ្រោះថ្នាក់ដល់ពេលអញ្ចឹងទៅសម្លាប់ក្អែកនឹងក្អែកនឹងមិនសូវមានខ្លាញ់ណាញោមបើអត់សូវមានខ្លាញ់សម្លាប់ក្អែកបានច្រើនអញ្ចឹងទៅក៏មើលទៅឃើញថាពូជក្អែកហ្នឹងប៊ីនឹងអស់ហើយបើមិនមានដំណោះស្រាយទេអស់ពូជក្អែកចឹងបាត់ពូជក្អែកណាយើងបាទបាទអញ្ចឹងហើយបើក្អែកប្រពន្ធសត្វហ្នឹងលោកមានបញ្ញាលោកមានបញ្ញាហើយលោកខ្លាលោកគិតអំពីពូជក្អែកការពៀពូជគ្នាឯងការពៀពូជក្អែកខ្លួនឯងហ្នឹងកុំឲ្យវាបាត់កុំឲ្យវាវិនាក្អែកពោធិសត្វហ្នឹងក៏យល់ឃើញថាមានតែលះបង់ជីវិតខ្លួនឯងដើម្បីដោះស្រាយបញ្ហានឹងបានអញ្ចឹងក្អែកពោធិសត្វហ្នឹងថ្ងៃមួយក៏សម្រេចហោះចូលទៅក្នុងប្រាសាទមហាប្រាសាទហោះហោះតាមបង្អួចទេញោមហើយចូលតាមពង្អួចចូលទៅក្នុងមហាប្រាសាទនៅចូលទៅក្រោមអាសនៈរបស់ព្រះជានឹងហើយនៅពេលនោះបរមម្នាក់ដែលនៅក្បែរព្រះជានឹងរាជបរោះនឹងឃើញក្អែកនឹងហើយបំរុងនឹងទៅចាប់យកមកហើយព្រះជានឹងក៏តន់ឃើញដែរព្រះជាហាមមិនឲ្យចាប់យកមកហើយក្អែកពពុះសត្វនឹងចូលទៅក្រោមអរណៈព្រះជានឹងក៏សង្ងំ4 5នាទីអញ្ចឹងទៅដើម្បីយកកម្លាំងតាំងចិត្តតាំងអារម្មណ៍ណាញោមហើយរួចក៏ចេញមកចេញពីក្រោមអរណៈនឹងមករួចហើយក៏ពូលជាបណ្ឌិតវិទ្យមានន័យថាពូលជាភាសាអ្នកប្រាជ្ញណាអ្នកចេះអ្នកដឹងនឹងប្រាប់ព្រះជាថាព្រះអង្គម្ចាស់ពូជក្អែកទាំងអស់នឹងភ័យស្លន់ស្លោខ្លាំងណាស់ដោយសារការភ័យស្លន់ស្លោនឹងมันមានខ្លាញ់នៅទេអត់មានខ្លាញ់ទេថាសូមបរិជាបរិជាទានទុកឈប់សម្លាប់ក្អែកនឹងទៅហើយមូលហេតុដែលបរោហិតនឹងប្រាប់ឲ្យរាជបរោះទាំងអស់គ្នាសម្លាប់ក្អែកនឹងមកពីបរោះហាត់នឹងចងពីជាមួយនឹងក្អែកមិនមែនខ្លាញ់ក្អែកនឹងយកមកធ្វើថ្នាំជាបាលតម្រៃនឹងជាទេក្អែកពោធិសត្វនឹងពូលពាកព្រោះណាញោមមិនមែនពូលពាកដោយអាត្មាអញ្ចឹងទេគឺថាពូលពាកព្រោះព្រះជានឹងក៏ស្ដាប់បានក៏សរសើរក៏គ្រប់ក្អែកជាពពុះទិស័ព្ទហ្នឹងថែមទាំងលើករៀបសម្បត្តិហ្នឹងឲ្យក្អែកនឹងទៀតអឺញោមហ៎លើករៀបសម្បត្តិឲ្យក្អែកមានន័យថាម៉េចញោមមានន័យថាឲ្យស្អាតឲ្យក្អែកហ្នឹងដែលជាអ្នកប្រាជ្ញដែលព្រះជាជឿទុកចិត្តហ្នឹងឲ្យធ្វើជាស្ដេចរៀបសម្បត្តិទាំងអស់ហ្នឹងយកទៅអញ្ចឹងណាព្រោះក្អែកហ្នឹងក៏ទទួលយកញោមទទួលយករៀបសម្បត្តិហ្នឹងប៉ុន្តែទទួលយកឲ្យថ្វាយព្រះជាវិញពូក្អែកពពុះទស័កមានចង់បានអីទេចង់បានតែសាងសំបារមីដើម្បីត្រាដឹងជីវពុទ្ធតែប៉ុណ្ណោះអញ្ចឹងផ្ាយព្រះរាជសម្បត្តិទៅព្រះរាជាវិញក្អែកនឹង
កលែងមានការកាប់សម្លាប់ពួយក្អែកហ្នឹងក៏សល់នៅរហូតដល់សល់ថ្ងៃតែយំណាលែងជាបាត់សល់ថ្ងៃអញ្ចឹងតែអញ្ចឹងរឿងហ្នឹងបញ្ជាក់អំពីក្អែកពពុទ្ធស័ព្ទហ្នឹងជាអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគឺតែងតែស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់អាយុជីវិតដើម្បីការពារពូជការពារក្រុមការពារជាតិណាញោមដោយប្រើបញ្ញានឹងសព្វសាបើសិនតែស្លាប់ទាំងមិនជាស្លាប់ក៏ស្លាប់ទៅហើយញោមបើថយត្រូវប្រើបញ្ញាអញ្ចឹងអ្នកដែលប្រាជ្ញពិតប្រាកដគឺស្រឡាញ់ជាតិខ្លួនឯងស្រឡាញ់ពូជខ្លួនឯងស្រឡាញ់ក្រុមខ្លួនឯងហើយហ៊ានលះបង់គ្រប់យ៉ាងរួមទាំងជីវិតផងដើម្បីការពារពូជសាសខ្លួនឯងកុំឲ្យបាត់បង់ណាញោមកុំឲ្យមានទុក្ខវេទនាទោះបីជាណាមិនឲ្យតម្លៃក៏ដោយណាញោមកាយនឹងអត់មានពីណាឲ្យបាយអត់ធ្វើអញ្ចេះធ្វើអញ្ចោះគឺថាធ្វើខ្លួនឯងណាញោមធ្វើខ្លួនឯងសម្រាប់ចិត្តហោះចូលក្នុងមហាប្រាសាទតាមបង្អួចហើយទៅនិយាយជាមួយនឹងព្រះជាតែម្នាក់ឯងមិនដែលស្គាល់មិនដែលជួបហើយមានអំណាចហើយមិនជាសត្វផងជាមនុស្សតែមានអំណាចហើយហ៊ានណាញោមណា